บีบซูปงไม้บงโปนต่างออกนี้ไอ้นี่เขียนบาดมงศาสนาประสาทมุ้ยในวัดกันดาลไอ้ถ้าแต่เจ็ดได้กับบ้านได้เดี๋ยวซาจีตีกันไล่ดมกอลสอบระบโลกออกนี้ซอเฮอนั่งลูกจุ่มติวเนี่ยยองให้ได้ที่ซุ่มปงไม้บงโปนที่ดีสดับดูการอ่านอัตบัตคล้ายๆปีประวัติโลกออกนี้นั่งลูกจุ่มติวโดยเธอโลกองค์ญาบ่มรองรถซอเฮอคือจีจุนจิตจันเพียคล้วนปีประเทศจันขนมสมัยประเทศจันมีสงครามไต้ขนมโลกบ้านมารวมเนาหนึ่งก่อสร้างครัวซามุยจีมวยหนึ่งโลกเสด็จเนตยองได้จีเพรียโลกบ้านประกอบมุกระบอจีเนรถเหมาะกองหนึ่งขนมตีรวมแคดบัดดำบงโลกจิมนุ่มเนี่ยได้อุตสาหนึ่งพิจิยิ้มอมนอดอดทนจีมวยในการเงียบประกำลังมวยนี้โดยสาการพิจิยิ้มอมนอดอดทนนี้หายเติมโลกไอติดตีมวยจีจราจีหรือหมอกระบโลกดอกกำลังเป็นสังเกตโลกตีปีกัดลังแคดบัดดำบองตรบันจีปนกัดโจลตึกใดไทยจีมวยนังแคดขมายดาตยิดเป็นนุโลกบ้านเชื่อหลอกะโรคซีรถปนกระนัดปีประเทศไทยโจลกัมพูชีโดยซาแต่โลกกระนัดในหายเติมโลกจำนวนบานประหนึ่งมิจิเชอร์ในช่วยทั่วจีบเพียบระบโลกการตริจำราหนึ่งทูที่จิมุนบรรทับปีบรรจับสังเกตตึกได้แคดบัดดำบองตรบ้านบารางเตรียมมาเอากัมพูชีไว้โลกเศร้าเฮอก็ประกอบมุกระบทำไมมวยเสียงเตียดในชนะมาป้อนประมวล5 ปีโลกกับบานโจร่วมจึงมวยหนึ่งสำหรับเสียนุของการเตรียมเตี้ยไอกริดอลกัมพูชีโลกแคดบัดดำบองนี้โลกบ้านคัดคอมกำโตรนเตือนกำลังกายหนึ่งเพรียสเบียงดอลเนี่ยต่อสู้ถึงลายบรรทับปีกัมพูชีตัวไอกริดเป็นบอลโบในทั้งไอตีประมวลแควิจิกาชนะมาป้อนประมวล5 ใบโลกกับบานจับเดิมเพื่อกิจการก่อสร้างจิตใจนำไปตอบสนองสองคนดอลเนี่ยแคดบัดดำบองได้จีเนี่ยเมียนคนระบบโลกบางเมียนการกำโตรเป็นเนี่ยแคดบัดดำบองตีนูโลกก็มันไอเมียนจีบผิดทูที่หนึ่งตรบสมบัติดอกสดอมบันเลยโลกกับบานก่อสร้างสนาใดมวยจำนวนด้วยจีวิจิไลเน็ตยองอนุวิจิไลซอเฮอวัดกันดาวหนึ่งจิตสนาได้ยิจรันเตียดขนมแคดบัดดำบองโลกตรบานสมได้เสียนุได้จีประมุกรถประเทศนี้จะเอาญาบ่มรองรถในประเทศจีนในจากกัมพูชีพโนรบโลกเอาญาซอเฮอนึ่งโลกจุมเตียวเน็ตยองถัดขนมปวดกันดาวกรงบัดดำบองเอาญาซอเฮอมันไม่มันตัวงี้เอาญาโดยสมัยเหล่าตีแต่โลกมีสนาใดทมเทงจุดปวดสังคมหนึ่งจีดบาดให้มันนั่นคือชีการในยีปีชีแบบวัดสังเขปตรุหรือบ่โลกเอาญาซอเฮอนึ่งโลกจุมเตียวเน็ตยองให้ខ្ញុំក៏អត់សរសើរមិនបានទេព្រោះអីនៅខាងក្នុងនឹងគឺនិយាយអំពីក្បាច់ចម្លាក់គឺស្អាតមែនទែនហើយច្បាស់ល្អមើលហើយគឺសឹងតែដូចប្រាសាទមែនទែនអញ្ចឹងហើយនេះគឺជាភ្នូររបស់លោកទាំងពីរអ្នកទាំងអស់គ្នាមើលគឺទៅលើក្បាច់ចម្លាក់គឺថាស្អាតសឹងតែដូចប្រាសាទអង្គរវត្តយើងមែនទែនតែម្ដងហើយខ្ញុំគិតថាវាអាចនឹងក្លាយជាទីរមណីយដ្ឋានមួយដ៏គួរឲ្យទាក់ទាញប្រួយទាំងពួរទាំងការរចនាបថនឹងគឺអត់សាំភ្នែកទស្សនាហើយគឺកាន់តែជក់ចិត្តមើលកាន់បើមើលកាន់តែយូរគឺកាន់តែឃើញថាវាអស្ចារ្យទៅអ្នកទាំងគ្នាខ្ញុំគិតថាវាប្លែកហើយខ្ញុំទទួលបានអារម្មណ៍បរិយាកាសមួយថាដោយខ្លួនឯងនឹងបានកំពុងតែទៅលេងនៅប្រាសាទអង្គរវត្តផ្ទាល់តែម្ដងគឺខ្ញុំមានអារម្មណ៍ថាបែបហ្នឹងឯងមានអារម្មណ៍ថាបានទៅលេងនៅប្រាសាទអង្គរវត្តមានអារម្មណ៍ថាបាននៅកន្លែងមួយដែលអាយុច្រើនឆ្នាំមកហើយអ្នកទាំងអស់គ្នាដោយសារមើលទាំងរចនាបថទាំងភាពទ្រុឌទ្រោមនៃអគារក៏ដូចជាចេតិយនេះគឺមានអារម្មណ៍ថាបុរាណមានអារម្មណ៍ថាចាស់បុរាណណាគឺប្រៀបដូចជាខ្លួនឯងនឹងកំពុងបាននៅចិនលើប្រាសាទមួយដ៏ស្កឹមស្កៃមួយអញ្ចឹងអ្នកទាំងអស់គ្នាហើយខ្ញុំមើលសុំដើម្បីតែក្បាច់ចម្លាក់មួយចេញមកគឺឥតខ្ចោះតែម្ដងអញ្ចឹងគឺគិតថាជាងនៅសម័យរបស់លោកអុកញ៉ានិងលោកជំទាវគឺមិនធម្មតាទេតែជាងបកែចឹងខ្មែរយើងគឺទាក់ទងនឹងរឿងក្បាច់ចម្លាក់នេះមួយស្ថាបត្យកម្មនេះពីរគឺខ្មែរយើងបកែណាតាំងពីសម័យបុរាណរហូតមកដល់សពថ្ងៃនេះគឺបកែហើយនៅតាមប៉មប្រាសាទនីមួយខ្ញុំឃើញមានពីរប៉មខាងជាងនីមួយមានរូបរបស់លោកអុកញ៉ាប្រហែលជាត្រូវជាឪពុកម្ដាយក៏ខ្ញុំមិនដឹងដែរបងប្អូននេះបានដាក់តាំងនៅទីនឹងហើយបើយើងមើលអំពីបរិយាកាសខាងក្រៅគឺស្អាតដោយសារការរៀបចំរបស់ព្រះសង្ឃកំពុងតែរៀបចំសម្អាតទីធ្លាវត្តអារាមដើម្បីត្រៀមទទួលនៅក្នុងឱកាសឆ្នាំថ្មីនាពេលខាងមុខនេះ
ហើយនេះគឺនៅចំប៉មកណ្ដាលអ្នកទាំងនេះនៅប៉មកណ្ដាលនេះគឺមានរូបសំណាក់មួយអ្នកទាំងនេះជាស្រ័យខ្ញុំអត់ស្គាល់អញ្ចឹងខុសត្រូវយ៉ាងណាសូមអធិស្ឋានហើយបើមើលទៅផ្ទាំងវិញក៏ខ្ញុំចាប់អារម្មណ៍នឹងរូបមួយនេះគឺរូបរបស់ព្រះសិវៈជាមួយនឹងប្រពន្ធឬក៏មហេសីរបស់ទ្រង់អញ្ចឹងណាហើយបើអ្នកទាំងអស់គ្នាស្គាល់ឈ្មោះរបស់មហេសីព្រះសិវៈជួយ comment នៅខាងក្រោមផងដូចស្អីខ្ញុំភ្លេចឈ្មោះបាត់ទៅហើយនេះគឺជារូបគោនេះហើយខ្ញុំមានអារម្មណ៍ថាមើលរូបមកផ្ទាំងនេះហើយគឺចាប់អារម្មណ៍ជាងគេតែម្ដងប្លែកមើលទៅចាប់អារម្មណ៍មែនទេហើយនៅតាមជើងប្រាសាទក៏ឃើញមានការគូឈ្មោះគួយដែរនេះគឺលោកឈ្មោះលោកតាសោមឆាយហើយគាត់ស្លាប់នៅអាយុ44ឆ្នាំអញ្ចឹងខ្ញុំយល់ឃើញថាវត្តកណ្ដាលនៅក្នុងក្រុងបាត់ដំបងតែម្ដងគឺល្អមែនទែនអ្នកទាំងអស់គ្នាគឺកន្លែងទាំងនេះគឺជាគួរតែជាទីរមណីយដ្ឋានមួយក៏ដូចជាទីកន្លែងសម្រាប់អ្នកទាំងអស់គ្នាមកកំសាន្តមកលំហែអារម្មណ៍បានព្រៃពេលល្ងាចឡើងគឺឃើញមានបងប្អូនប្រជាប្រុសស្រីកាត់មកលេងហើយក៏មានបកណាគុណម្ចាស់លោកមកលេងជាហូហែដែរខ្លាចតែជាកន្លែងមួយដែលសិស្សសាស្ត្រគិតនិយមមកលំហែអារម្មណ៍នៅនឹងដាក់ចំណីត្រីផងហើយក៏ដូចមកទស្សនានៅទីចេតិយក៏ដូចជាទីដែលគោរពបូជារបស់លោកអង្គញាសោហើនិងលោកជំទាវនិតយ៉ងដែលកើតទាំងពីរក៏ជាអ្នកដែលមានឧបការៈគុណនៅចំពោះប្រទេសជាតិរបស់យើងផងដែរជាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការទស្សនាក៏ដូចជាសូមអធិស្ឋានផងដែរចំពោះគុណភាពនៃវីដេអូដែលថតទៅមានការញ័រដោយសារថតដោយខ្លួនឯងហើយកាន់ដៃម្ខាងជាងទៅវារៀងញ័រហើយក៏សូមអរគុណអ្នកទាំងអស់គ្នាផងដែរសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់ជាចុងក្រោយសូមជូនពរអ្នកទាំងអស់គ្នាជួបតែសុភមង្គលសេចក្តីសុខគ្រប់ទិវារាត្រីហើយកុំភ្លេចមកទស្សនាប្រាសាទនេះផងក៏ដូចជាចេតិយដែលនៅទីវត្តកណ្ដាលនៃក្រុងបាត់ដំបងចុងក្រោយលើលោកខ្វះខាតត្រង់ណានោះក៏សូមអធិស្ឋានអំពីសំណាក់អ្នកទាំងអស់គ្នាសូមជម្រាបលា